សុភាសិតជំពូក14ខ12ខ្ញុំមកជូនសូមបងប្អូនផ្ទៀងមានផ្លូវមួយដែលមើលទៅដូចជាត្រឹមត្រូវល្អដល់មនុស្សតែចុះបំផុតនៃផ្លូវនោះគឺជាសេចក្តីស្លាប់វិញបើជាផ្លូវអាក្រក់ងាយស្រួលក្នុងការដែលខ្ញុំសម្រេចចិត្តថានឹងត្រូវទទួលយកឬក៏មិនទទួលយកប៉ុន្តែបើជាសេចក្តីល្អខ្ញុំនឹងមានគំនិតងាករេមិនច្បាស់លាស់មិនពិតប្រកបមិនដឹងជាយកមិនដឹងជាមិនយកចុះកាលធ្វើឲ្យខ្ញុំទៅជាធ្វើហីសម្រាប់ជីវិតវិញនេះហើយជាការពិបាកប៉ុន្តែព្រះបន្ទូលព្រះនឹងជួយបងប្អូនមានការងាយស្រួលក្នុងការដែលយើងសម្រេចចិត្តចឹងហើយបានស្រីថាព្រះបន្ទូលព្រះមានប្រយោជន៍មានតម្លៃសម្រាប់ជីវិតទោះបីជាយើងមិនបានយល់អស់សេចក្តីយ៉ាងណាក្តីតែព្រះជួយឲ្យយើងអាចសម្រេចចិត្តបាននៅពេលដែលយើងជួបជាមួយនឹងសេចក្តីពិតរបស់ផងព្រះអង្គម្ចាស់ការនេះមនុស្សលោកជាច្រើនមានការពិបាកពីព្រោះមើលទៅឃើញល្អហើយជាបំណងដែលយើងចង់បានដែលយើងតែងតែនិយាយថាធ្វើល្អគឺបានល្អធ្វើល្អគឺល្អសម្រាប់ជីវិតជីវិតគឺចប់នៅក្នុងសេចក្តីល្អនេះដែលមនុស្សលោកចង់បានប៉ុន្តែក្នុងព្រះបន្ទូលបានបញ្ជាក់ថាចុងបំផុតជាសេចក្តីស្លាប់ដូច្នេះភាពល្អដែលយើងចង់បានគឺត្រូវស្លាប់តើមានអ្វីសម្រាប់ជីវិតបើយើងមិនបានជួបជាមួយនឹងព្រះបន្ទូលព្រះថ្ងៃនេះជាថ្ងៃដែលបងប្អូនដែលឮព្រះបន្ទូលអាចសម្រេចចិត្តបានពីព្រោះព្រះអង្គមានផ្លូវយ៉ាងជាក់ច្បាស់ដែលទ្រង់នឹងបើកសម្ដែងឡើងបើយើងនិយាយទៅចំពោះផ្នែកវិញ្ញាណដែលយើងមើលមិនឃើញនឹងភ្នែកអ្នកខ្លះអាចឃើញអ្នកខ្លះអាចអត់ឃើញបើសិនជាអរៈមកនៅក្នុងភាពល្អជាទេវតាពន្លឺបងប្អូននឹងមានការពិបាកបែងចែកថាជាអរៈឬក៏មិនមានអរៈតែបើមកជាភាពអាក្រក់បងប្អូនងាយស្រួលក្នុងការសម្រេចចិត្តបើអរៈចេញមកវាដោះស្នែងឬមកជាព្រីជាបិសាចជាអរៈជាអ្នកតាបងប្អូនដឹងភ្លាមអត់ទទួលទេប៉ុន្តែបើមកជាទេវតាពន្លឺបងប្អូនប្រហែលជាអាចច្រឡំពីព្រោះវាអាចក្លែងខ្លួនវាធ្វើជាទេវតាពន្លឺចឹងហើយបានយើងត្រូវមានព្រះបន្ទូលដើម្បីជួយយើងរួចផុតពីសេចក្តីល្អដែលយើងជួបនៅក្នុងលោកីយ៍នេះដែលធ្វើឲ្យយើងត្រូវវិនាសដោយព្រោះយើងជឿទៅលើសេចក្តីល្អដែលភ្នែកយើងបានមើលឃើញព្រះបន្ទូលនេះគឺមានចម្រៅយ៉ាងជ្រៅដែលយើងរៀនជាមួយនឹងគ្នានៅថ្ងៃនេះយើងនឹងយល់យ៉ាងជាក់ច្បាស់សម្រាប់ជីវិតយើងហើយបំណងដែលយើងប៉ងនោះនឹងបានសម្រេចពីព្រោះបងប្អូនច្បាស់បងប្អូនជាក់លាក់បងប្អូនប្រកាសទោះបីជាយើងជួបប្រទេសនៅស្ថានណាដែលយើងឃើញនឹងភ្នែកឬមិនឃើញយ៉ាងណាក្តីបងប្អូនអាចសម្រេចបានពីព្រោះព្រះនឹងជួយយើងឲ្យយើងឃើញពីសេចក្តីដែលយើងត្រូវសម្រេច
ជ្រើសរើសនៅក្នុងជីវិតដែលយើងរស់នៅលើលោកសពថ្ងៃនេះព្រះបន្ទូលព្រះជាគោលសំខាន់មួយសម្រាប់ជីវិតក្នុងការដែលយើងជ្រើសរើសតើយើងជឿតាមព្រះបន្ទូលឬក៏យើងជឿទៅតាមផ្លូវមួយដែលយើងមើលឃើញថាដូចជាល្អដែរគេល្អដែរគេធ្វើល្អសម្រាប់មនុស្សគេចេះជួយមនុស្សគេមិនបានជឿព្រះមែនប៉ុន្តែគេចេះជួយមនុស្សគេចេះយកអាសាមនុស្សគេចេះស្រឡាញ់ដល់អ្នកក្រីក្រដូចយើងដែរនេះហើយដែលធ្វើឲ្យយើងមានការភ័ន្តច្រឡំពីសេចក្តីជំនឿដែលគេជឿដែលយើងឃើញនៅក្នុងលោកីយ៍សព្វថ្ងៃនេះព្រះបន្ទូលប្រាប់ថាសេចក្តីល្អដែលមាននៅលើលោកនេះចុងបំផុតជាសេចក្តីស្លាប់អ្វីដែលខុសគ្នាពីអ្នកដែលជឿព្រះដែលបានរស់រួចផុតពីសេចក្តីស្លាប់មានចំណុចមួយដែលសំខាន់ដែលយើងត្រូវគិតឲ្យពិចារណាសូមបងប្អូនមើលគម្ពីររ៉ូមជំពូក7ខ5ជាចំណុចមួយជួយបងប្អូនអាចកន្ត្រាក់អារម្មណ៍បន្តិចគម្ពីររ៉ូមជំពូក7ខ5នៅទំព័រ1458បានមានបន្ទូលថាត្បិតកាលយើងនៅខាងសាច់ឈាមនៅឡើយនោះសេចក្តីរំជួលរបស់អំពើបាបដែលកើតដោយនៅក្រិតវិន័យបានបណ្ដាលឲ្យអស់ទាំងអវយវៈក្នុងរូបកាយរបស់យើងរាល់គ្នាបង្កើតផលដល់សេចក្តីស្លាប់ព្រះបន្ទូលបាននិយាយថាត្បិតកាលយើងនៅខាងសាច់ឈាមនៅឡើយបានសេចក្តីថាយើងអត់ទាន់មានទំនាក់ទំនងជាមួយនឹងព្រះទេយើងអត់ទាន់ស្គាល់ព្រះទេជីវិតយើងធ្វើអ្វីទៅតាមសាច់ឈាមទៅតាមអ្វីដែលយើងមើលឃើញនឹងភ្នែកថាជាសេចក្តីល្អសម្រាប់ជីវិតនោះសេចក្តីរំជួលរបស់អំពើបាបដែលកើតដោយនៅក្រិតវិន័យបានបណ្ដាលឲ្យអស់ទាំងអវយវៈក្នុងរូបកាយរបស់យើងរាល់គ្នាបង្កើតផលដល់សេចក្តីស្លាប់បងប្អូនឃើញទេអវ័យដែលជាសាច់ឈាមអវ័យដែលជាចិត្តគំនិតយើងចង់បាននៅលើលោកនេះថាជាសេចក្តីល្អទាំងអស់ដែលអវយវៈយើងខំប្រឹងធ្វើគឺលទ្ធផលស្លាប់ដោយព្រោះបាបដូច្នេះបំណងមនុស្សសពថ្ងៃនេះដែលឃើញអ្វីដែលជាល្អល្អសម្រាប់ជីវិតបើអត់មានព្រះទេគឺស្លាប់ទាំងអស់នេះជាចំណុចមួយដូច្នេះសេចក្តីល្អខាងសាច់ឈាមបង្កើតផលសេចក្តីស្លាប់មើលគម្ពីររ៉ូមមួយទៀតចំពោះ6ខ21ចំពោះ6ខ21បើមកសិលឹកមកក្រោយវិញកាលនោះតើអ្នករាល់គ្នាបានផលអ្វីខ្លះក្នុងអំពើដែលឥឡូវនេះអ្នករាល់គ្នាអៀនខ្មាស់វិញត្បិតទីបំផុតនៃអំពើទាំងនោះជាសេចក្តីស្លាប់វិញព្រ
រាជបន្ទូលបានសួរដល់យើងតើយើងបានផលអ្វីនៅក្នុងពេលឥឡូវនេះដែលយើងបានខ្មាស់បានអៀនខ្មាស់ចំពោះដំណឹងល្អរបស់ព្រះទី1ខាងសាច់ឈាមរូបកាយយើងទី2ខាងចិត្តគំនិតដែលយើងអៀនខ្មាស់នៅពេលដែលយើងឮដំណឹងល្អរបស់ព្រះដែលយើងខ្មាស់ចំពោះដំណឹងល្អនៃព្រះតើយើងបានផលអ្វីសេចក្តីស្លាប់ដដែលអ្នកដែលអៀនខ្មាស់ចំពោះព្រះបន្ទូលព្រះអ្នកដែលឮព្រះបន្ទូលព្រះហើយខ្លាចគេថាអ្នកគ្រីស្ទៀនអ្នកដែលជឿព្រះហើយខ្លាចគេចំអកពងវែងសាសនាអ្នកដែលស្រឡាញ់ព្រះថ្វាយបង្គំព្រះហើយគេថានាំគ្នាទៅឋានសួគ៌យើងអន់ចិត្តយើងក៏រសាយចិត្តដោយសារពាក្យដែលមាននៅលើលោកីនេះយើងខ្មាស់អៀននៅដំណឹងល្អរបស់ព្រះលទ្ធផលយ៉ាងដូចម្ដេចស្លាប់មនុស្សជាច្រើនបានខ្មាស់អៀនអ្នកដែលជឿព្រះហើយអត់ហ៊ាននិយាយព្រះបន្ទូលព្រះក៏ប៉ះពាល់នៅក្នុងជីវិតយើងដែលមិនបានជួបនូវសេចក្តីពិតរបស់ផងប្រងម្ចាស់ដែរដូច្នេះយើងត្រូវតែកម្លាចិត្តជំរុញទឹកចិត្តយើងដូចជាចម្រៀងនៅបងប្អូនបានឮឈោមមឈោមមនៅក្នុងសេចក្តីជំនឿនៅក្នុងព្រះបន្ទូលព្រះត្បិតព្រះអង្គម្ចាស់ព្រះយេស៊ូវព្រះអង្គម្ចាស់មិនបានខ្មាស់អៀនចំពោះលោកីដែលចំអកឲ្យព្រះអង្គដែលធ្វើឲ្យព្រះអង្គម្ចាស់ត្រូវអាម៉ាស់យ៉ាងក្រៃលែងទ្រង់មិនខ្មាស់អៀនចំពោះដំណឹងល្អដែលព្រះបាននាំមកដល់ជីវិតមនុស្សនោះឡើយទ្រង់សុខចិត្តទទួលដើម្បីអ្វីដើម្បីជ័យជំនះសម្រាប់ជីវិតសម្រាប់ព្រលឹងមនុស្សដូច្នេះអ្នកដែលជឿចំពោះព្រះត្រូវតែបដិញ្ញាចិត្តត្រូវតែសម្រេចចិត្តឲ្យបានជាក់ច្បាស់ដូចគ្នាមិនត្រូវខ្មាស់អៀននៅពេលដែលយើងឮសេចក្តីដំណាលតេះឌីលមកចំពោះជីវិតដែលយើងរស់នៅក្នុងសេចក្តីជំនឿនេះឡើងដូច្នេះគម្ពីររ៉ូមនេះជួយឲ្យយើងបានមួយកម្រិតទៀតមែនទេបងប្អូនហើយទី1ខាងសាច់ឈាមទី2ខាងចិត្តគំនិតដែលយើងបានសម្រេចត្រូវតែក្លាហានអ្នកជឿព្រះត្រូវកម្លាចិត្តក្លាហានអង់អាចមោះមុតដូចបទចម្រៀងដែលបានច្រៀងថាយើងដើរតាមព្រះអង្គតត្រុករាល់ថ្ងៃគឺតាមព្រះអង្គម្ចាស់ជានិច្ចអត់ងាករេទេនៅពេលដែលប៉ះពាល់ឧបសគ្គសេចក្តីអូសទាញឬបញ្ហាអ្វីផ្សេងផ្សេងមកប៉ះនៅក្នុងជីវិតអត់ត្អូញត្អែអត់អោយការនោះអូសទាញសេចក្តីជំនឿឡើយបើខ្ញុំសម្រេចចិត្តថាខ្ញុំមកថ្វាយបង្គំព្រះទោះបីជាមានស្នូទោះបីជាខ្ញុំរងាទោះបីជាខ្ញុំមានបញ្ហាអ្វីគឺខ្ញុំត្រូវតែបដូរផ្ដាច់ជាមួយនឹងព្រះអង្គម្ចាស់នេះហើយជាកម្លាំងទឹកចិត្តនៅក្នុងសេចក្តីជំនឿបើមិនអញ្ចឹងទេយើងដួលដេកទៅតាមកលៈទេសៈទៅតាមអវ័យដែលមាននៅលើលោកីនេះដែលអាចអូសទាញយើងចេញបានពីព្រោះអរគក៏មានអំណាចធ្វើឲ្យយើងខ្សោយល្វើយដោយព្រោះរបស់លោកីទាំងអស់នេះដែលទៅធ្វើឲ្យយើងវង្វេងទៅតាមអវ័យដែលយើងមើលឃើញនោះដែរបើយើងមិនបានឈររឹងមាំក្នុងសេចក្តីជំនឿចំពោះ
ព្រះអង្គម្ចាស់ជាទូអង្គព្រះគម្ពីរយេរេមៀជំពូក12ខ13បាននិយាយថាគេបានសាបព្រោះស្រូវសាលីតែច្រូតបានបន្លាវិញគេបានខំធ្វើទាល់តែឈឺខ្លួនឥតបានផលប្រយោជន៍អ្វីសោះហើយឯងរាល់គ្នានឹងត្រូវខ្មាស់ចំពោះផលរបស់ឯងដែរដោយព្រោះសេចក្តីខ្ញាល់ដ៏សាហាវរបស់ព្រះយេហូវ៉ាបងប្អូនធ្លាប់ធ្វើល្អបានល្អសប្បាយចិត្តមែនទេតែបើបងប្អូនធ្វើល្អបានអាក្រក់បងប្អូននឹងទោសចិត្តបងប្អូននឹងខកចិត្តបងប្អូននឹងក្តៅចិត្តបងប្អូននឹងខឹងចិត្តឈឺចិត្តយ៉ាងក្រៃលែងនៅពេលដែលយើងធ្វើល្អបានលទ្ធផលអាក្រក់មកសម្រាប់ជីវិតព្រះបន្ទូលនេះបានបង្ហាញឲ្យយើងឃើញថាសាព្រោះស្រោសាលីតែច្រូតបានបន្លាបងប្អូនហើយគ្មានផលល្អសម្រាប់ខ្លួនទេឈឺចិត្តណាស់ក្តៅចិត្តណាស់ហើយស្ដាយស្ដាយបានសេចក្តីថាវាកន្លងផុតហើយវាហួសហើយពាក្យថាស្ដាយគឺវាជ្រុលយើងធ្វើអ្វីលេខកើតមែនទេបងប្អូនព្រោះស្រូវជ្រុលបានបន្លាបងប្អូនឈឺចិត្តមែនទេដូច្នេះព្រះបន្ទូលនេះបានកម្លាចិត្តយើងយ៉ាងក្រៃលែងនៅពេលដែលបងប្អូនបានធ្វើសេចក្តីល្អបានទទួលសេចក្តីអាក្រក់សម្រាប់ជីវិតដូច្នេះពីតែការសោកស្ដាយសម្រាប់ជីវិតនៅក្នុងសេចក្តីជំនឿដូចគ្នាបងប្អូនគិតថាជឿល្អជឿល្អប៉ុន្តែនៅពេលចុងបំផុតបងប្អូនបានលទ្ធផលអាក្រក់បងប្អូននឹងសោកស្ដាយមែនទេការសោកស្ដាយនេះគឺគ្មានអ្វីអាចមកកែមកជំនួសបានទៀតឡើយបើអញ្ចឹងហើយត្រូវស្អាងសេចក្តីជំនឿយើងឲ្យបានពិតប្រាកដដើម្បីកុំឲ្យស្ដាយក្រោយត្រូវចាំថាធ្វើតាមសាច់ឈាមគ្មានព្រះគឺស្លាប់ទោះបីជាជីវិតអ្នកឯងល្អយ៉ាងណាក៏ដោយមនុស្សសព្វថ្ងៃឃើញតែពីការរីកចម្រើនរបស់មនុស្សទេតែអត់ឃើញជីវិតដែលធ្លាក់ទៅក្នុងសេចក្តីស្លាប់ឡើយដែលមនុស្សជាច្រើនវង្វេងនៅក្នុងសាច់ឈាមគ្មានព្រះទាល់តែសោះបងប្អូនឮហើយព្រះបន្ទូលឥតមុនដែលសេងគាត់បាននិយាយពីសេដ្ឋីយើងទៅដល់សេដ្ឋីទេយើងគ្រាន់តែមានធម្មតាយើងគិតថាយើងគ្រាន់បើមែនទេបងប្អូនណាសេដ្ឋីគាត់មានគេថាមិនខ្វះអ្វីជប់លៀងរាល់ថ្ងៃយ៉ាងម៉េចគាត់ត្រូវស្លាប់ស្លាប់ពាក្យថាអត់មានព្រះវេទនីគួរឲ្យសោកស្ដាយមែនទេព្រះបន្ទូលកន្លែងនេះមិនទាន់និយាយដល់វេទនីទេនិយាយតែស្លាប់សិនដូច្នេះបងប្អូននឹងបន្តទៅទៀតយើងនឹងឃើញពីសេចក្តីលំបាកសម្រាប់ព្រលឹងវិញ្ញាណរបស់យើងដែលព្រះបានឲ្យយើងរស់នៅលើលោកីយ៍នេះពិតប្រាកដបងប្អូនគឺចាំមកជាច្បាស់ទោះបីជាល្អយ៉ាងណាក៏ឥតប្រយោជន៍ដែរបើគ្មានព្រះនេះជាផ្លូវនៃជីវិតដែលព្រះអម្ចាស់ឲ្យយើងជ្រើសរើសឲ្យយើងសម្រេចចិត្តពលមើលកូពីរ៉ូមចំពោះ6ដដែលនៅក្នុងខ22បាននិយាយថាឥឡូវនេះ
ដែលព្រះបានប្រោះឲ្យរួចពីបាបហើយអ្នករាល់គ្នាបានត្រឡប់ជាបាវបំរើដល់ទ្រង់នោះអ្នករាល់គ្នាបានផលខាងឯសេចក្តីបរិសុទ្ធវិញហើយទីបំផុតនៃអំពើទាំងនោះគឺជាជីវិតអស់កលជានិច្ចផលជួយបងប្អូនឥឡូវនេះដែរបងប្អូនជឿចំពោះព្រះអង្គបងប្អូនមកបម្រើក្នុងកិច្ចការងាររបស់ព្រះខាងឯសេចក្តីបរិសុទ្ធចុងបំផុតរបស់បងប្អូនយ៉ាងដូចម្ដេចជីវិតអស់កលសบายណាស់មែនទេចឹងហើយបានបងប្អូននិយាយថាបើខ្ញុំបានបម្រើព្រះគឺខ្ញុំសบายចិត្តណាស់តែបើខ្ញុំគ្មានអ្វីចំពោះព្រះខ្ញុំហាក់ដូចជារសាប់រសល់នៅក្នុងជីវិតហាក់ដូចជាមានអ្វីដែលធ្វើឲ្យខ្ញុំបន្ទះអន្ទែងនៅក្នុងដំណើរជីវិតដែលខ្ញុំរស់នៅលើលោកីនេះចឹងហើយដូចជាគ្រួសារខ្ញុំក៏បាននិយាយចឹងក៏អត់មានលុយក្នុងបែងទេក៏បានមកគឺថាកិច្ចការងាររបស់ផងព្រះអង្គចូលមកប្រភេទគឺចេញអស់ក្នុងកិច្ចការងារព្រះក៏សบายក៏សบายឃើញកិច្ចការងារព្រះពលឹងមនុស្សបានស្រឡាញ់ដល់ព្រះអង្គបានរៀនពីព្រះអង្គគ្មានសេចក្តីអៀនខ្មាស់ចំពោះដំណឹងល្អរបស់ព្រះជីវិតបានប្រសើរឡើងព្រោះព្រះអង្គម្ចាស់ទ្រង់បានប្រោសឲ្យរួចពីបាបបងប្អូនយល់ទេរួចពីបាបអ្វីដែលធ្វើឲ្យយើងស្លាប់បាបបើព្រះអង្គម្ចាស់ប្រោសយើងរួចពីស្លាប់គឺយើងលែងស្លាប់ទៀតហើយឲ្យរួចពីបាបគឺយើងលែងស្លាប់ទៀតហើយបានថាអ្នកដែលជឿព្រះដែលមិនបំរើតាមសាច់ឈាមគឺបានរស់ហើយបានរស់ជាមួយនឹងព្រះអង្គគឺជាការដែលយើងគោរពធ្វើតាមហើយជីវិតបានត្រឡប់ជាអ្នកបំរើព្រះខាងឯសេចក្តីបរិសុទ្ធយើងបំរើព្រះមិនមែនបំរើព្រះនៅក្នុងសេចក្តីទុច្ចរិតទេបងប្អូនហើយបងប្អូនបំរើព្រះនៅក្នុងសេចក្តីត្រឹមត្រូវសេចក្តីល្អដល់ប្រលឹងមនុស្សគឺជាសេចក្តីមេត្តាដែលព្រះបានដាក់នៅក្នុងចិត្តបងប្អូនគឺបងប្អូនស្រឡាញ់មនុស្សស្រឡាញ់ដល់ព្រលឹងមនុស្សដែលបានចូលមកនៅក្នុងក្រោលរបស់ផងព្រះអង្គម្ចាស់ខាងឯព្រះមិនមែនយកសាច់ឈាមជាធំឡើយក៏មិនមែនគ្រាន់តែល្អមើលនោះទេតែជាសេចក្តីបរិសុទ្ធដែលមាននៅក្នុងចិត្តអ្នកដែលជឿចំពោះព្រះអង្គទីបំផុតគឺជាជីវិតអកលបានរស់ជាមួយព្រះកណាបងប្អូនឮពីជីវិតអកលជីវិតអកលមានន័យថាបងប្អូនត្រូវរស់មិនមែនរស់ដូចយើងរស់សប្ដាហ៍នេះទេរស់នៅជាមួយព្រះរស់នៅជាមួយព្រះអកលរស់ជាមួយព្រះដូច្នេះបងប្អូនចាំទេពីអតីតមុនឋានសួគ៌គឺមាន3កន្លែងឋានៈឋានៈទី1បើយើងបានឃើញកុំទាន់អអ្នកខ្លះឃើញត្រឹមឋានៈទី1គឺយើងអមែនទេឋានៈទី2ហើយដល់ឋានៈទី3បើអ្នកបានឃើញដល់ឋានៈទី3នោះអ្នកពិតជាបានជួបនៅជាមួយនឹងព្រះអង្គពីព្រោះទី1គ្រាន់តែជាសេចក្តីអំណររបស់បងប្អូនទីដែលយើងមើលឃើញដូចសេនបានប្រាប់ហើយគឺនៅលើពពកដែលយើងមើលឃើញនៅពេលថ្ងៃ
ពេលយប់គឺពួកហ្វូងតារាដែលយើងមើលឃើញនោះមែនទេទី3អ្វីសេចក្តីជំនឿរបស់បងប្អូនសេចក្តីជំនឿដែលបងប្អូនឃើញឋានសួគ៌ដែលជាក់ច្បាស់ដែលព្រះបានតាក់តែងទុកសម្រាប់ឲ្យអ្នកដែលជឿព្រះម្ចាស់បានរួចផុតពីសេចក្តីឈឺចាប់អាមែនរួចផុតពីការដែលជ្រើសរើសមិនច្បាស់លោកក្នុងជីវិតដូច្នេះបងប្អូនហើយសេចក្តីជំនឿធ្វើបងប្អូនបានរួចធ្វើបងប្អូនបានរួចពីបាបធ្វើបងប្អូនបានទទួលជាសង្គ្រោះពីអង្គព្រះយេស៊ូវគ្រីស្ទជាព្រះរាជបុត្រាតែមួយដែលព្រះបានប្រទានមកក្នុងលោកីយ៍នេះអរគុណដល់ព្រះអង្គដែលព្រះបន្ទូលតែបន្តិចប្រាប់យើងឲ្យយើងជ្រើសរើសយើងអត់អាចសម្រេចចិត្តបានតែព្រះបន្ទូលដែលខ្ញុំជួយបងប្អូនថ្ងៃនេះបងប្អូននឹងអាចសម្រេចចិត្តបានសម្រេចចិត្តយ៉ាងជាក់ច្បាស់តាមព្រះបន្ទូលដែលព្រះម្ចាស់ទ្រង់នឹងជួយឲ្យយើងបានភ្លឺស្វាងហើយបានឈរយ៉ាងរឹងមាំដូច្នេះទោះបីជាអំណាចអាក្រក់មកបង្វែរយ៉ាងណាក៏ដោយបងប្អូនអត់តាមទេពីព្រោះអាទាំងអស់នោះគឺស្លាប់មានតែព្រះមួយប៉ុណ្ណោះដែលជួយយើងបានរស់នៅអកលជានិច្ចជាមួយនឹងព្រះអង្គ